ទាំងអស់គ្នា Word ត្រឡប់សារជាថ្មីហើយមកកាន់ Channel Knowledge សារជាថ្មីទៀតហើយមកអ្វីថ្ងៃនេះខ្ញុំសូមចែកវីដេអូមួយនេះខ្ញុំសូមធ្វើការចែករំលែកតាក់ទងទៅនឹងកម្មវិធី Word ហើយចំណុចដែលខ្ញុំចង់និយាយនៅក្នុងវីដេអូមួយនេះតាក់ទងទៅនឹងរឿងនៅពេលដែលយើងវាយឯកសារចែកដន់ទៅយើងផ្លេច Save ឬក៏កើតហេតុណាមួយដែលធ្វើឲ្យយើងបាត់បង់ឯកសារតើយើងត្រូវធ្វើយ៉ាងណាដើម្បីទទួលឯកសារនោះយកមកវិញដើម្បីសង្គ្រោះតើវាធ្លាក់ទៅដល់កន្លែងណាតើធ្វើយ៉ាងរបៀបយ៉ាងណាទាញឯកសារនោះយកវិញអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញនៅចំណេះដឹងដល់នេះសម្រាប់អ្នកគ្នានៅក្នុងវីដេអូមួយនេះហើយសង្ឃឹមថាអ្នកគ្នានឹងមើលតាំងពីដើមរហូតដល់ចប់និងជួយ Subscribe នៅ Channel របស់ខ្ញុំបាទឈ្មោះ Knowledge Education Cambodia បើដូចប៉ុណ្ណឹងហើយផងអូខេអញ្ចឹងតោះអញ្ចឹងខ្ញុំសូមទៅបើកកម្មវិធី Word មួយដែលសម្រាប់អ្នកគ្នាណាអញ្ចឹងគឺអូខេអញ្ចឹងចែកដល់កណន័យអ្នកទាំងអស់គ្នាបាត់បង់ឯកសារក្នុងការទៅវាយឬក៏ផ្លេចSave ឯនោះតើគេធ្វើយ៉ាងម៉េចដើម្បីយកទាញយកឯកសារនោះយកមកវិញអញ្ចឹងខ្ញុំមានឧបមាខ្ញុំមានតែអក្សរ T អញ្ចឹងចុះខ្ញុំខំបើយ៉ានេះដោយសារតែអត់តមក grade ហើយខ្ញុំនឹង grade វិញ Office នៅពេលក្រោយទៀតនៅពេលបាទអញ្ចឹងចាប់ពីថ្ងៃនេះទៅខ្ញុំនឹងអាចបង្រៀនម្ដងទៅ Word ម្ដងទៅ Excel ម្ដងទៅអីទាំងអស់នោះតាមមកបើសិនជាអ្នកនរគ្នាចាប់អារម្មណ៍នៅវីដេអូរបស់ខ្ញុំអូខេជួយ Subscribe នៅ Channel របស់ខ្ញុំបាទឈ្មោះ Knowledge Education Cambodia ហើយបើកណ្ដឹងឲ្យផងហើយបើសិនជាពេញចិត្តមួយទៀតតាក់ទងនឹង Channel Naro K8 Official ក៏ជួយ Subscribe ផងណានេះ Channel មួយនេះខ្ញុំគំថាអ្នកនរគ្នាក៏ដែលចូលចិត្តខ្ញុំដែលគ្រប់គ្រងខ្ញុំអូខេ Naro K8 Official បាទអញ្ចឹងជួយ Subscribe Channel អ្នកមួយផងដែរអូខេតោះឥឡូវនេះជាឯកសារដែលខ្ញុំវាយហើយអញ្ចឹងវាជាហេតុមួយចៃដន្យដែលយើងអាចធ្វើការចុចវាខ្ញុំអត់បានធ្វើការ save ឯកសារចុះតែវាអាចមានហេតុណាមួយដែលធ្វើឲ្យឯកសារនោះបាត់បង់ដូចជាការដាច់ភ្លើងដូចជាយើងចុចបិទដោយលេខ Save ឬក៏ហេតុណាមួយដែលអ្នកខ្ញុំអត់ដឹងវាមានអាចមានហេតុជាច្រើនឥឡូវឧបមាថាខ្ញុំចុចទៅលើនេះខ្ញុំបានភ្លេចអញ្ចឹងនេះអញ្ចឹងតើខ្ញុំត្រូវធ្វើយ៉ាងម៉េចដើម្បីយកឯកសារនោះយកមកវិញដើម្បីអាចជួយខ្ញុំអូខេអញ្ចឹងខ្ញុំត្រូវចូលទៅក្នុងណាដើម្បីចូលបានទីមួយយើងត្រូវទៅធ្វើការបើក Word វាសារជាថ្មីណាហើយរយៈពេលវាបើក Word បាទអញ្ចឹងខ្ញុំបើក Word សារជាថ្មីអញ្ចឹងឯកសារនោះត្រូវបាត់បង់បើសិនជាដាច់ភ្លើងវាអាចនៅមាន recovery នៅកន្លែងនេះតែចែកដល់ពេលខ្លះវាយើងធ្វើឲ្យបាត់បង់ដោយហេតុណាមួយតើយើងទៅធ្វើយ៉ាងម៉េចអញ្ចឹងយើងអាចចូលទៅក្នុង file នៅក្នុង file យើងឃើញពាក្យថាinfo នេះអញ្ចឹងនៅក្នុង info យើងក៏លេខមើលពាក្យថា manage document កន្លែងនេះគឺជាកន្លែងមួយដែលគេថានេះគេដាក់ check in check out recovery unsave change មានន័យថាគឺវាសម្រាប់ឆែកមើល file ទាំងឡាយណាដែលសម្រាប់យើងមិនបានsao recovery វាមកវិញអញ្ចឹងគ្រាន់តែចុចទៅលើនេះទៅបាទវាមាន2 option នេះយើងត្រូវការលុបទាំងអស់បើថាអ្វីដែលជាការ recovery វាអី file ដែលយើងមិនត្រូវការនេះយើងអាចធ្វើការលុបវាចោលបានករណីដែលវាអាចលើឬក៏យើងភ្លេច Save អីទៅវាច្រើនពេកតែអញ្ចឹងយើងអាចចុចលុបចោលព្រោះបើសិនជាយើងទុកវាអាចធ្វើឲ្យទំហំ sync computer របស់យើងឬក៏ hard disk របស់យើងនឹងវាមានទំហំធំទៅតាមនោះដែរប៉ុន្តែមុននឹងធ្វើការលុបអានឹងយើងត្រូវតែធ្វើការ recovery save វាបានត្រឹមត្រូវនៅតែឯកសារណាដែលយើងត្រូវការសិនអញ្ចឹងយើងចូលទៅនៅនេះចូលពាក្យថា recovery unsave document អញ្ចឹងគេមានន័យថាយ៉ាងម៉េចគេតោះឥឡូវខ្ញុំចុច recovery អញ្ចឹងឯកសារមិញវានឹងធ្វើការបង្ហាញនេះគឺជាឯកសារដែលខ្ញុំមានពីបាទតែបើខ្ញុំភ្លេច Save បាទតាំងពីថ្ងៃណាពីលាណាមកណាគឺវាបង្ហាញ script view ឲ្យយើងដឹងគឺនេះដូចជាឯកសារ TT ដែលខ្ញុំវាយបំពេញមិញនេះឯកសារនេះ CV របស់ខ្ញុំបាទតាំងពីថ្ងៃទី19ថ្ងៃហ្នឹងតែម្ដងអញ្ចឹងនេះវានឹងមាននៅក្នុងនេះតែម្ដងអញ្ចឹងវាអាចវាអាចឲ្យយើងងាយស្រួលក្នុងការទាញយកមកវិញបើសិនជាយើងអត់ដឹងយើងអាចចូលទៅតាមវិធីសាស្ត្ររបស់ខ្ញុំមកអ្នកនរគ្នានឹងអាចបានទទួលឯកសារជួយសង្គ្រោះឯកសារយកមកវិញ
ok ឥឡូវយើងឃើញហើយឯកសារខ្ញុំទៅជួយសង្គ្រោះនេះអញ្ចឹងខ្ញុំចុច open បាទឃើញទេអញ្ចឹងវានេះឃើញទេអញ្ចឹងវាទាមទារឲ្យយើងធ្វើការ save ឯកសារនោះសារជាថ្មីបាទយើងដាក់ឈ្មោះអីសារជាថ្មីអញ្ចឹងទៅបាទទីហោខ្ញុំដាក់ឡើងវិញបាទព្រោះខ្ញុំមិន click save អញ្ចឹងខ្ញុំដាក់បាទចេះទៅ1 2 3លើ desktop អូខេអូខេឥឡូវវាចូល folder 1 2 3អញ្ចឹងក៏អញ្ចឹងចុះបាទអញ្ចឹងយើងគ្រាន់តែធ្វើការដល់ហ្នឹងទៅមានអីទេគ្រាន់ការធ្វើការ save ទេបន្ទាប់មកវានឹងបានអាហ្នឹងមកវិញឲ្យយើងហើយណាយើងអាចធ្វើការយកឯកសារនោះមកវិញបានខ្លះហ្នឹងហើយអញ្ចឹងយើងសាកទៅបើកមើល1 2 3 folder ដែលយើងបាន save ហើយឯកសារឈ្មោះ1 2 3ដែរនេះឃើញទេអូខេអញ្ចឹងនេះយើងអាចធ្វើការយកបានមកវិញហើយនេះគឺជាវិធីសាស្ត្រមួយក្នុងការទាញយកឯកសារនៅពេលដែលយើងភ្លេចការ save ឬក៏ភ្លេចដាច់ភ្លើងដូចជា hide មួយឬក៏ពេលអ្វីមួយដែលធ្វើឲ្យយើងចែកដនធ្វើឲ្យយើងបាត់បង់ឯកសារនោះហើយយើងអាចបើសិនជាយើងថាឯកសារទាំងអស់នេះបាទឯកសារទាំងអស់មិញហ្នឹងគឺយើងអត់ត្រូវការអីទេយើងឈប់ត្រូវការហើយយើងអាចធ្វើការលុបវាបានតាមរយៈ delete all មិញក៏បានដូចគ្នាណាយើងអាចចឹងមក control n ចឹងទៅយើងអាចចូល info protect document យកនេះទៅអញ្ចឹងឯកសារទាំងអស់ដែលយើងមិនបាន save មិនបានអីគឺត្រូវបាត់ clear អស់ហើយប៉ុន្តែអ្នកទាំងអស់គ្នាត្រូវចាំថាយើងត្រូវរើសឯកសារណាដែលយើងចាំហើយឬក៏យើងទុកក៏អត់បញ្ហាអ្វីដែរសំខាន់ឲ្យតែអ្នកនរគ្នាប្រកាសថាឯកសារទាំងអស់នឹងបានយកទុកយកមក save មានន័យថា save វាដាក់ឈ្មោះដាក់ឲ្យត្រឹមត្រូវយ៉ាងវិញរួចព្រោះហើយគឺអូខេអាចទុកវាបានឬក៏ទុកវាប៉ុន្តែគ្រាន់តែទុកវាអ្នកនរគ្នាត្រូវចងចាំថាកាលណាទុកកាន់តែច្រើនឯកសារនោះវាធ្វើឲ្យទំហំនៃ HD របស់យើងឬក៏ម៉ាស៊ីនរបស់យើងកាន់តែមានទម្ងន់ប៉ុណ្្នឹងឯងពីព្រោះយើងត្រូវទុកនេះផងត្រូវបាទយើងត្រូវវាយឯកសារបាទ save ទុកមកដុំផងហើយឯកសារដែលយើងដាច់ភ្លើងនឹងអត់បាន clear វាស្អាតចឹងទៀតធ្វើឲ្យយើងម៉ាស៊ីនរបស់យើងកាន់តែមានទម្ងន់អូខេអញ្ចឹងមេរៀននេះមានតែប៉ុណ្្នឹងតាក់ទងទៅនឹងការបើគេហៅថា Manage Document មានន័យថាយ៉ាងម៉េចណាអូខេចាំលើកក្រោយខ្ញុំនឹងបង្ហាញនៅមេរៀនថ្មីទៀតដែលល្អសម្រាប់អ្នកគ្នាដែលអាចជួយឲ្យគ្នាក្នុងការយល់ដឹងតាក់ទងទៅនឹងការ Word បន្ថែមទៀតអរគុណច្រើនសម្រាប់ការទស្សនាហើយសង្ឃឹមថាអ្នកគ្នានឹងជួយ Subscribe នៅ Channel របស់ខ្ញុំបានឈ្មោះ Knowledge Nation Cambodia បើករូបកណ្ដឹងឲ្យផងអូខេជំរាបលាដល់អ្នកគ្នាលើកក្រោយជួបគ្នាសាជាថ្មី